ចាសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាថ្ងៃនេះផងដែរនឹងខ្ញុំសូមលើកយកអត្ថបទព័ត៌មានមួយចាក់ក្រោមចំណងជើងថាអ្នកណា Fan នាងខ្លះចុងឆ្នាំ2019នេះជាស្រីនីឡើងកូនខ្លាំងទាំងវ័យក្មេងចាប្រិមិត្តជាច្រើនប្រកាសជាបានស្គាល់រួចមកហើយពីកញ្ញាជាស្រីនីដែលគ្រប់គ្នាស្គាល់នាងតាមរយៈសិស្សពូកែនីតិអេនឹងតាមបណ្ដាញប្រព័ន្ធ YouTube ដែលកញ្ញាជា blogger ចាក់ក្មេងមួយរូបហើយយើងអាចនិយាយបានថាវាជាភាពជោគជ័យដ៏ធំមួយសម្រាប់នាងកញ្ញាជាស្រីនីសប្ដាហ៍ថ្ងៃនេះនាងកំពុងសិក្សាផ្នែក Business ទោះបីជាកញ្ញារវល់នឹងការសិក្សាយ៉ាងណាក៏កញ្ញានៅតែមានវីដេអូថ្មីៗសម្រាប់ចែកជូនដល់ Fan របស់នាងផងដែរជាពិសេសគេសង្កេតឃើញថារាល់វីដេអូដែលនាងបានបង្ហោះនៅក្នុង YouTube មានអ្នកចូលមើលច្រើននិងមានអ្នកស្គាល់នាងកាន់តែច្រើនដែលមានអ្នក Subscriber ចរហូតដល់ 155,000 យ៉ាងណាមិញយើងបានឃើញនាងចាលេចមុខនៅក្នុងកម្មវិធីតូចធំជាច្រើនហើយសិតសឹងតែមានតារាល្បីៗចូលរួមផងដែរដូច្នេះអាចនិយាយបានថានាងហាក់បីដូចជាឡើងកូនខ្លាំងនៅចុងឆ្នាំ2019នេះទាំងរូបនាងនៅក្មេងសោះចា៎ចឹងតើតងនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាសសូមអរគុណសូមគោរពលា